ប្រយ័ត្នប្រយែងអ្នកឆ្នាំទាំង4ក្នុងខែកក្កដាខាងមុខនេះគ្រោះធំខាត់បងលុយកាក់មានបញ្ហាពិបាកច្រើនណាស់ក្នុងខែកក្កដាខាងមុខនេះជាខែគ្រោះធំសម្រាប់ម្ចាស់ឆ្នាំទាំង4កុំធ្វើស្រប្រហែសឲ្យសោះព្រោះអ្នកនឹងត្រូវប្រឈមបញ្ហាច្រើនណាស់ជាពិសេសរឿងលុយកាក់អាចនឹងត្រូវបង់ខាត់ភ្លាមៗ1ឆ្នាំម្សាញ់អ្នកកាលឆ្នាំម្សាញ់នឹងមិនសូវមានលាភសំណាងច្រើនទេពេលធ្វើអ្វីនៅខែកក្កដាខាងមុខនេះជាពិសេសនឹងមានបញ្ហាច្រើនក្នុងរឿងស្នេហាប្តីប្រពន្ធនិងឆ្លោះប្រកែកគ្នាជាញឹកញាប់បើមិនចេះអត់អន់អធ្យាស្រ័យបើកចិត្តឲ្យទូលាយធ្វើចិត្តឲ្យត្រជាក់ទេវាងាយនឹងឈានដល់ការបែកបាក់ក្នុងជីវិតអាពាហ៍ពិពាហ៍ដើម្បីជំនះរឿងអាក្រក់នេះអ្នកគួរតែប្រយ័ត្នឲ្យមែនទែនជាមួយនឹងការសម្រេចចិត្តណាមួយដែលអ្នកធ្វើត្រូវពិចារណាឲ្យបានល្អិតល្អន់មុននឹងធ្វើការសម្រេចចិត្តគុំប្រញាប់ពេកបើមិនដូច្នេះទេអ្នកអាចនឹងស្ដាយក្រោយ2ឆ្នាំថោះនៅក្នុងខែ7ខាងមុខនេះមនុស្សដែលកើតក្នុងឆ្នាំថោះទំនងជាជួបប្រទះបញ្ហាសុខភាពជាងនេះទៅទៀតមនុស្សឆ្នាំនេះងាយមានចិត្តច្របូកច្របល់ចិត្តមិនលុះងាយយឹងតងល់ដោយសេចក្តីច្រណែននិងមន្ទិលសង្ស័យធ្វើឲ្យគេមិនអាចបែងចែកខុសត្រូវមិនអើពើនឹងមនុស្សល្អនិងរាប់អានមនុស្សអាក្រក់ទន្ទឹមនឹងនោះដែលខែនេះត្រូវបានគេចាត់ទុកជាខែដែលមានថាមពលអវិជ្ជមានច្រើនហើយងាយនឹងជួបរឿងអាក្រក់អ្នកដែលកើតក្នុងឆ្នាំទន្សាយគួរតែគ្រប់គ្រងអារម្មណ៍របស់ខ្លួននិងប្រុងប្រយ័ត្នក្នុងការប្រាស្រ័យទាក់ទងគ្នាដើម្បីជៀសវាងការនិយាយដើមដែលមិនចាំបាច់ដោះស្រាយបញ្ហានេះដោយទៅទីសក្ការៈបូជាវត្តអារាមនិងសុំព្រះបរមសពឬដាក់ព្រះពុទ្ធបដិមាមួយចំនួននៅលើតុដើម្បីសុំពរជ័យ3ឆ្នាំរកាអ្នកដែលកើតក្នុងឆ្នាំរកាក្នុងខែ7ខាងមុខនេះច្រើនជួបរឿងអាក្រក់នៅកន្លែងធ្វើការអ្នកគួរតែព្យាយាមបន្ទាបខ្លួនកុំក្រអឺតក្រទុំកុំខ្វល់ពីការនិយាយដើមគេហើយកំណត់ការនិយាយនិងជេរប្រមាថមនុស្សនៅកន្លែងធ្វើការជៀសវាងបង្កើតស្ត្រូវនិងនាំគ្រោះមហន្តរាយមកលើខ្លួនឯងទោះបីជាអ្នករកលុយបានល្អក្នុងខែនេះក៏ដោយនោះធ្វើឲ្យអ្នកខ្លាចជាកម្មវត្ថុគ្រប់គ្រងលុយដោយមិនចេះខ្វល់ខ្វាយឬចំណាយដោយសេរីពេកព្រោះវានឹងនាំឲ្យមានគ្រោះចូលមកតាមក្រោយ4ឆ្នាំរងអ្នកឆ្នាំរងបើហ៊ានតែបណ្ដោយឲ្យមានកំហុសកើតឡើងមិនខ្វះទេមនុស្សដែលចាំចាប់កំហុសដើម្បីជំនះរឿងអាក្រក់ទាំងនេះអ្នកដែលកើតក្នុងឆ្នាំរងត្រូវតែរក្សាចិត្តឲ្យត្រជាក់និងប្រុងប្រយ័ត្នឲ្យបានច្រើនពេលប្រឈមនឹងរឿងអ្វីកើតឡើងត្រូវរក្សាភាពស្ងប់ស្ងាត់វិភាគនិងស្វែងរកចំណុចស្នូលនៃបញ្ហាកុំអាលឆោឡោទើបអាចដោះស្រាយបញ្ហាបានប្រសិនបើមាននរណាម្នាក់មករកអ្នកហើយចង់សហការក្នុងការវិនិយោគក្នុងអំឡុងពេលនេះអ្នកត្រូវតែប្រុងប្រយ័ត្នស្ទាបស្ទង់និងសិក្សាគ្រប់យ៉ាងឲ្យបានម៉ត់ចត់ដើម្បីកុំឲ្យការខិតខំប្រឹងប្រែងនិងប្រាក់របស់អ្នកត្រូវបង្ខាត់